រដ្ឋមន្ត្រីការបរទេសអាមេរិកអះអាងថាអ៊ុយក្រែនមានផែនការរួចជាស្រេចដើម្បីធានាមិនឲ្យរដ្ឋាភិបាលដួលរលំនៅក្នុងករណីលោកសេឡែនស្គីបាត់បង់ជីវិតបងប្អូនជាទីគោរពរាប់អានការអះអាងរបស់អាមេរិកហាក់បីដូចជាយល់ឃើញថាលោកសេឡែនស្គីអាចនឹងមានករណីបាត់បង់ជីវិតសូមជម្រាបផងដែរថាលោកសេឡែនស្គីដែលជាប្រធានាធិបតីរបស់អ៊ុយក្រែន នៅពេលថ្មីថ្មីនេះកំពុងតែទទួលរងនៅការគំរាមកំហែងយ៉ាងខ្លាំងអំពីសំណាក់ទីក្រុងមូស្គូបន្ទាប់ពីលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានកំពុងតែវាយប្រហារយ៉ាងក្តៅគគុកទៅលើប្រទេសអ៊ុយក្រែនដែលឥតមានឈប់ឈរនោះធ្វើឲ្យប្រទេសនៅលើពិភពលោកបានធ្វើការហុំព័ទ្ធសេដ្ឋកិច្ចទៅលើប្រទេសរុស្ស៊ីប៉ុន្តែហាក់បីដូចជាមិនទទួលបានផលអ្វីជាកត់សម្គាល់នោះឡើយ ទីក្រុងវ៉ាស៊ីនតោនរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីឃ្លីងនិតលោកបានអះអាងថារដ្ឋាភិបាលអ៊ុយក្រែនមានផែនការត្រៀមរួចជាស្រេចដើម្បីបង្ការការដួលរលំប្រសិនបើប្រធានាធិបតីអ៊ុយក្រែនលោករ៉ូឡូឌីមៀសេឡែនស្គីលោកត្រូវបានបាត់បង់ជីវិតនៅក្នុងអំឡុងពេលប្រតិបត្តិការយោធារបស់រុស្ស៊ីនេះបើយោងទៅតាមការចេញផ្សាយ ដោយទីភ្នាក់ងារសារព័ត៌មានស្ប៉េនយូនៅក្នុងថ្ងៃទី7ខែមីនាឆ្នាំ2022នេះនៅក្នុងបទសម្ភាសជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយអាមេរិកហៅកាត់ថា CBS នៅថ្ងៃអាទិត្យទី6ខែមីនាលោកលេកខេនលោកបាននិយាយយ៉ាងដូចនេះថាអ៊ុយក្រែនមានផែនការត្រៀមទុករួចជាស្រេចហើយដើម្បីធានានៅអ្វីដែលគេហៅថាគោលដៅការបន្តដំណើរ ការនៃរដ្ឋាភិបាលប៉ុន្តែខ្ញុំនឹងមិននិយាយអ្វីឲ្យលម្អិតទៀតនោះឡើយគឺបានត្រឹមតែបង្ហើបឲ្យដឹងតែប៉ុណ្ណឹងទេជាមួយនឹងគ្នានេះផងដែរលោកប្រមុខការទូតអាមេរិកលោកក៏បានឆ្លៀតឱកាសថ្លែងកោតសរសើរចំពោះមេដឹកនាំក៏ដូចជារដ្ឋាភិបាលអ៊ុយក្រែនទាំងអស់តែម្ដងគឺចាប់តាំងតែពីស្ថានភាពធ្ងន់ធ្ងរនិងបានផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈមក បើយោងទៅតាមរដ្ឋធម្មនុញ្ញរបស់អ៊ុយក្រែនប្រសិនបើប្រធានាធិបតីបាត់បង់ជីវិតពេលកំពុងតែកាន់អំណាចនោះប្រធានសភានឹងត្រូវបន្តតំណែងពីរូបលោកតែម្ដងហើយបច្ចុប្បន្ននេះប្រធានសភាអ៊ុយក្រែនគឺលោករូស្លានស្តេហ្វានឈុកនិងលោកប្លេតខេនបានធ្វើការអត្ថាធិប្បាយ ពាក់ព័ន្ធជាមួយនឹងប្រធានបទដូចខាងលើនិងបន្តពីមានសេចក្តីថ្លែងការណ៍រាយការណ៍ព័ត៌មានថាក្រុមមន្ត្រីអាមេរិកនិងសម្ព័ន្ធមិត្តបានជជែកគ្នាដេញដោលស្ដីអំពីអ្នកបន្តវេនរបស់ប្រធានាធិបតីអ៊ុយក្រែននៅក្នុងករណីដែលលោកសេឡែនស្គីត្រូវបានបាត់ខ្លួនឬក៏ត្រូវបានបាត់បង់ជីវិតគួរបញ្ជាក់ផងដែរថាគណៈពេលនេះបើយោងទៅតាមការបញ្ជារបស់លោកប្រធានាធិបតីអ៊ុយក្រែនលោកសេឡែនស្គី តតែម្ដងគឺលោកកំពុងតែបន្តថិតនៅក្នុងរាជធានីគៀវនៅឡើយហើយកន្លងមកថែមទាំងលោកនឹងបានបដិសេធចំពោះការធ្វើដំណើរជម្លៀសខ្លួនចេញពីប្រទេសកំណើតរបស់ខ្លួនទៅសហរដ្ឋអាមេរិកលោកមិនទៅទេដោយលោកបានលើកឡើងថាលោកត្រូវការគ្រាប់ដើម្បីប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីមិនមែនត្រូវការ ឲ្យគេជួយលោកឲ្យរត់ភៀសខ្លួនចេញពីប្រទេសកំណើតរបស់លោកឡើយការលើកឡើងរបស់លោកសេឡែនស្គីនេះធ្វើឲ្យប្រជាជនរបស់លោកពិតជារំភើបចិត្តយ៉ាងខ្លាំងទាំងកងទ័ពបាននាំគ្នាឈរជើងជួយការពារទីក្រុងគៀវរហូតមកទល់នឹងពេលនេះនៅសល់តែ 25 គីឡូម៉ែត្រទៀតតែប៉ុណ្ណោះកងទ័ពរុស្ស៊ីនឹងមកដល់ប៉ុន្តែសម្រាប់លោកប្រធានាធិបតីរូបនេះមិនរត់ចោលសមរភូមិឡើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា